đăng cặp bật hời vì ní à bị ba khát xoay riêng ban bình chạy cho ba ẩm phí mua là hẹt đài căm mà có căm mà cả rồi rốt chánh bị rộng chạy tam bất anh chàng sọ dùng tam để dạ cả nạn nơi Facebook lời ca rồi bỏ rọt ba khát xoay riêng nơi giúp thang hai tim mà phải bởi mùi khảo sử phía cho năm bị bỏ nạp hình mùi ní ban lại đang thá căm mà có bật chữ bàn nòm khía xâm rọc chánh bị rộng chạy bật bật gọt mến cá bị lì nghiệt thang hai phút ní ថត់នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសតៃសេងក្រុងបាវិតខេត្តស្វាយរៀងបន្ទាប់ពីក្រុមគ្រូពេទ្យបានរកឃើញកម្មកររោងចក្រ ANJ ចំនួន 54នាក់មានវិជ្ជមានកូវីដ-19 លោកប៉ែនវិបុលអភិបាលខេត្តស្វាយរៀងបានបញ្ជាក់និងបំភ្លឺថានៅប្រឡប់ថ្ងៃទី 26 ខែឧសភានេះក្រុមគ្រូពេទ្យបានយកសំណាកម្មករនៅរោងចក្រ ANJ នៅតំបន់សេដ្ឋកិច្ចពិសេសតៃសេងក្រុងបាវិតខេត្តស្វាយរៀងចំនួន 154នាក់ដោយក្នុងនោះរកឃើញ50នាក់មានវិជ្ជមានកូវីដ-19និងដឹកយកទៅព្យាបាលភ្លាមៗលោកបានបញ្ជាក់ថាអ្នកនាំគ្នារត់នៅរោងចក្រផ្សេងទីគាត់ឃើញគេយកសំណាកស្មានថាយកសំណាកពួកគាត់ទៀតហើយគាត់ជូនដល់មកគាត់ចេញពីធ្វើការផងក៏នាំគ្នាសម្រុក ចេញមកខាងក្រៅហើយវាច្រឡំអញ្ចឹងទេបើយោងតាមប្រភពវីដេអូឡាយបានបញ្ជាក់ថាកម្មកកម្មការនីនៅល្ងាចថ្ងៃទី 26 ខែឧសភាឆ្នាំ 2026បាននាំគ្នាសម្រុកចេញពីរោងចក្រ ANJ នៅតំបន់សេដ្ឋកិច្ចពិសេសតៃសេងក្រុងបាវិតខេត្តស្វាយរៀងដែលរដ្ឋបាលខេត្តស្វាយរៀងក៏បានសូមអំពាវនាវដល់បងប្អូនកម្មកកម្មការនីប្រជាពលរដ្ឋ អ្នកបើកបរជនកម្មកតទាំងអស់ឲ្យបានជ្រាបថានៅវេលាម៉ោង 3:50នាទីនៅថ្ងៃទី 26 ខែឧសភាឆ្នាំ 2026កម្មកកម្មការនីរោងចក្រដំឡើងតួចក្រយានANJ កម្ពុជានៅក្នុងតំបន់សេដ្ឋកិច្ចពិសេសតេងសាយមួយស្ថិតនៅភូមិតាពៅសង្កាត់បាវិតក្រុងបាវិត ខេត្តស្វាយរៀងដែលបានត្រឡប់ទៅកាន់លំនៅឋានវិញនាថ្ងៃនេះសូមធ្វើចាត់តឡេខសាកតាមដានសុខភាពរបស់ខ្លួនឲ្យបានខ្ជាប់ខ្ជួនប្រសិនបើបងប្អូនមានរោគសញ្ញាដូចជាគ្រុនក្តៅក្អកកណ្ដាស់ឈឺបំពង់ករឬដកដង្ហើមខ្លីៗឬសង្ស័យសូមមេត្តាប្រញាប់ទៅធ្វើតេស្តឬក៏វិដដល់ 9 ដែលមានទីតាំងនៅជិតផ្ទះឬផ្ដល់ព័ត៌មានទៅអាជ្ញាធរមូលដ្ឋានឬក្រុមការងារឬទំនាក់ទំនងមកក្រុមការងារស្រាវជ្រាវ តាមដានបុគ្គលសង្ស័យមានផ្ទុកកូវីដ-19តាមរយៈលេខទូរស័ព្ទ0965 503 5567ដើម្បីមានវិធានការបន្ទសម្រាប់អ្នកដែលគ្មានរោគសញ្ញាសូមដាក់ខ្លួនដាច់ដោយឡែកនិងតាមដានសុខភាពរបស់ខ្លួនរយៈពេល14ថ្ងៃចាប់ពីថ្ងៃដែលអ្នកបានប៉ះពាល់ឬទៅកន្លែងនោះបាទអំពុមីងពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះតើតើទៅនឹង រដ្ឋបាលខេត្តស្វាយរៀងបានចេញមុខបញ្ជាក់ច្បាស់ច្បាស់ពីរឿងដែលកម្មកររត់ចេញពីរោងចក្រតាមពិតកម្មករដែលរត់ចេញពីរោងចក្រនោះមិនមែនជារោងចក្រដែលរកឃើញថាមានវិជ្ជមានកូវីដ-19 ទេបាទគឺជារោងចក្រផ្សេងតែយ៉ាងណាបងប្អូនត្រូវតែបន្តតាមដានសុខភាពហើយសំខាន់ណាស់ ការអនុវត្តនៅវិធានការ3K ពារ3កុំបាទ3K ពារគឺការពារដោយការប្រាក់ម៉ាស់ការពារដោយការលាងសម្អាតដៃជាមួយនឹងសាប៊ូអាកររកជែលនិងការពារដោយការរក្សាកម្រិតសុវត្ថិភាពបុគ្គលពីមួយម៉ែត្រកន្លះឡើងទៅហើយវិធានការ3កុំកុំទៅកន្លែងដែលមានមនុស្សច្រើនកកកកកញកុំទៅកន្លែងដែលបិទជិតឈឹងគ្មានខ្យល់ចេញចូលនិងកុំប៉ះពាល់គ្នាពេលដែលជួបគ្នា កុំចាប់ដៃគ្នាកុំអោបគ្នានិងកុំកៀកកគ្នាជាដើមបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា